ลินิกกายสัมผัสเมกาเบลมีเซวากรรมเชื้อบานมกหนึ่งดองขลุ่นลอยผลิตผลมกปีบารังเชื้อบานบานมาสินลาเซียโดเจียบำบัดมกกระหอมบำบัดจ้อมบำบัดอายรุยบำบัดประหองขมุดบำบัดสังวาสำรอเรียงหนึ่งทั่วอ้อยสบายสโลนสะอาดมีนจับมูทอกบำบัดจุ่ยจับสตีมเซลอ้อยมกซ้อหนึ่งบำบัดจ้อมเป็นโจวิตามินอ้อยสบายคลุ่นซ้อหนึ่งขมิ้นเชียงใบสำหรับปอดอเมริกันไทม์สมตุ่มเนตตนองตูรสามเลยโซนดับสามมวยปรำปอนMegabel ស្រស់ស្អាតដោយភាពជឿជាក់ Gen X Skin ជាផលិតផលបំបត្តិស្នាមជ្រួញលើកបន្តឹងស្បែកមុខឲ្យមានរាងអសវីជួយថែរក្សាស្បែកឲ្យនៅក្មេងវ័យ Perfection ជាឈុតព្យាបាលបំបត្តិជាំអាចរុយនិងធ្វើឲ្យពណ៌សម្បុរស្បែកដែលខ្មៅស្រអាប់ប្រែជាសម៉ាត់រលោង Bio Pure អស់កង្វល់ជាមួយបញ្ហាស្បែកមុខព្រេងរុំញើសរីកធំស្បែកមុខងាយប្រែលឿងស្រអាប់លោកសួរប្រិមត្តទ្រុតេសកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍កាវលមកជួបគ្នាតាមរយៈកម្មវិធី The Real Beauty Show កម្មវិធីរបស់យើងនាំមកជួបលោកអ្នកប្រាជ្ញមុខដោយគឺកែសម្ផស Megabel គ្លីនិកកែសម្ផស Megabel គឺជាគ្លីនិកដែលថែរក្សាសម្ផស្សរបស់បងប្អូនមានបទពិសោធន៍អស់រយៈពេលជាង10ឆ្នាំកន្លងមកហើយហើយអំឡុងពេលជាង10ឆ្នាំកន្លងមកនេះគឺមានអតិថិជនច្រើនមែនទែនដែលទទួលបានភាពជោគជ័យតាមរយៈការជ្រើសរើសនៅសេវាកម្មផ្សេងៗពីគ្លីនិកកែសម្ផស Megabel ជារៀងរាល់សប្តាហ៍នៅក្នុងកម្មវិធីរបស់យើងតែងតែលើកយកនៅប្រធានបទដែលមានសារៈសំខាន់ដើម្បីជម្រាបជូនជាព័ត៌មានជូនដល់បងប្អូនទាំងអស់គ្នាដើម្បីឲ្យបានជ្រាបមុននឹងធ្វើការសម្រេចចិត្តជ្រើសរើសយកនៅសេវាកម្មណាមួយលោកអ្នកក៏អាចទទួលការប្រឹក្សាយោបល់ជាមួយនឹងអ្នកឯកទេសជំនាញប្រចាំការនៅគ្លីនិកកែសម្ផស្ស Megabel ផងដែរនៅក្នុងសប្តាហ៍នេះយើងនឹងមានប្រធានបទថ្មីមួយទៀតដែលជាការបកស្រាយការចូលរួមពីអតិថិជនដែលគាត់ធ្លាប់មានបញ្ហាហើយរហូតមកដល់ពេលបច្ចុប្បន្ននេះគាត់អាចនិយាយបានថាជាអ្នកដែលទទួលបានភាពជោគជ័យក្រោយពីការទទួលនៅសេវាកម្មមួយចំនួនពីគ្លីនិកកែសម្ផស្ស Megabel ដូច្នេះជួបគ្នានៅវគ្គក្រោយជាបន្តមេកាបែលស្រស់ស្អាតដោយភាពជឿជាក់ Gen X Skin ជាផលិតផលបំបត្តិស្នាមជ្រួញលើកបន្តឹងស្បែកមុខឲ្យមានរាងអសវីជួយថែរក្សាស្បែកឲ្យនៅក្មេងវ័យ Perfection ជាឈុតព្យាបាលបំបត្តិជាំអាចរុយនិងធ្វើឲ្យពណ៌សម្បុរស្បែកដែលខ្មៅស្រអាប់ប្រែជាសម៉ាត់រលោងBio Pure អស់កង្វល់ជាមួយបញ្ហាស្បែកមុខព្រេងរុំញើសរីកធំស្បែកមុខងាយប្រែលឿងស្រអាប់ Clinic កែសម្ផស្ស Megabel មានសេវាកម្មព្យាបាលមុខនិងដងខ្លួនដោយផលិតផលមកពីបារាំងព្យាបាលដោយម៉ាស៊ីនឡាស៊ែរដូចជាបំបត្តិមុខក្រហមបំបត្តិជាំបំបត្តិអាចរុយបំបត្តិប្រហោងខ្មោតបំបត្តិសង្វាសម្រក់រាងនិងធ្វើឲ្យស្បែកស្រឡូនស្អាតមានចាក់មូថកបំបត្តិជ្រួញចាក់ Steam Cell ឲ្យមកសនិងបំបត្តិជាំបញ្ចូលវីតាមីនឲ្យស្បែកខ្លួនសនិងក្មេងជាងវ័យសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ010 315000សូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Beauty Show កម្មវិធីរបស់យើងនាំមកជូនលោកអ្នកប្រាជ្ញមុខដោយ Clinic កែសម្ផស្ស Megabel Clinic កែសម្ផស្ស Megabel គឺសម្បូរទៅដោយសេវាកម្មសពបែបមុខទាំងអស់តទៅជាមួយនឹងបញ្ហាសម្ផស្សជូនទៅដល់បងប្អូនប្រសិនបើលោកអ្នកត្រូវការសេវាកម្មណាមួយនៅក្នុងសេវាកម្មជាច្រើនរបស់ Clinic កែសម្ផស្ស Megabel តើគេ Clinic កែសម្ផស្ស Megabel របស់យើងមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមចម្ងាយ100ម៉ែត្រពីគុលស្វីនអាកាស7មករានៅក្នុងពេលនេះនេះខ្ញុំនឹងនាំអារម្មណ៍របស់លោកអ្នកទៅជួបជាមួយនឹងអតិថិជនរបស់យើងមួយរូបដែលគាត់ក៏ជាអតិថិជនមួយមានការពេញចិត្តយ៉ាងខ្លាំងបន្ទាប់ពីការជ្រើសរើសយកនៅសេវាកម្មមួយនៅក្នុងចំណោមសេវាកម្មជាច្រើនរបស់ Clinic កែសម្ផស្ស Megabel ដូច្នេះថាតើជាអ្វីសូមជួបជាមួយគាត់ដូចតទៅចាជំរាបសួរអូនចាអូនស្រស់ស្អាតមែនទែនណោះចាឥឡូវសូមណែនាំខ្លួនទៅកាន់ទស្សនិកជនជាមុនសិនពីឈ្មោះហើយអូនមកពីខាងណាដែរចាជំរាបសួរអតិថិជនទាំងអស់គ្នានិងអ្នកទស្សនាទាំងអស់គ្នាខ្ញុំឈ្មោះកក្តា
ខ្ញុំមកពីខេត្តបាត់ដំបងអូបាត់ដំបងចាចាអញ្ចឹងអរគុណណាការធ្វើដំណើរដ៏ឆ្ងាយដើម្បីផ្ដល់វត្តមានចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយជាពិសេសចែករំលែកនូវបទពិសោធន៍ដែលយើងធ្លាប់ទទួលបានភាពជោគជ័យណាតើប៉ុនជាមួយនឹងវត្តមានរបស់កក្កដាដែលខ្លះទៅជាអតិថិជនរបស់ clinic កែស្មមកបែថាតើអូនជ្រើសរើសយកនូវសេវាកម្មណាមួយដែរអឺចាក់ filler បងចាក់ filler ច្រមុះចាក់ filler ច្រមុះណាចាហើយមានការពេញចិត្តអត់ជាមួយនឹងទម្រង់ច្រមុះរបស់យើងចាពេញចិត្តមែនទែនបងចាដោយសារតកាលើកក្តោងច្រមុះនឹងមានវិធីសាស្ត្រច្រើនការវះកាត់ដាក់តក្តោងចាហើយនឹងមួយទៀតយើងចាក់ filler តើតាមូលហេតុអីទើបកក្តាសម្រេចចិត្តថាអូខ្ញុំយក filler វិញចាដោយសារតើការវះកាត់មើលទៅយើងត្រូវការវាកាត់ប្រើមុខកបិតច្រើនអញ្ចឹងហើយខ្ញុំខ្លាចអញ្ចឹងខ្ញុំទទួលការណែនាំពីដុកទ័រចាគាត់ថាបើសិនជាយើងខ្លាចនៅការវះកាត់អញ្ចឹងយើទទួលយកសេវាកម្មចាក់ filler នឹងទៅអញ្ចឹងខ្ញុំក៏សម្រេចចិត្តជ្រើសរើសយកវិធីចាក់ filler ហ្នឹងចាចាចុះមុនដំបូងដែលកក្កដាមកដល់ clinic កែស្ពណ៍ Makeable ដំណើរទៅវិញឆ្ងាយហើយឆ្លងកាត់នៅទីកន្លែងដែលគេមានសេវាកម្មដូចយើងហ្នឹងក៏ច្រើនដូចគ្នាដែរមូលហេតុអីទើបសម្រេចចិត្តជំរុញចិត្តកក្កដាឲ្យមកជ្រើសរើស clinic កែស្ពណ៍ Makeable ចាដំបូងឡើយខ្ញុំមើលទូទួងតាមរយៈទូទួងបងអញ្ចឹងហើយគាត់ផ្សព្វផ្សាយអំពីសេវាកម្មច្រើនចាចាប៉ុន្តែសម្រាប់ខ្ញុំគឺចំណុចដែលខ្វះខាតគឺច្រមុះខ្ញុំចាច្រមុះខ្ញុំអត់ស្អាតទេបងចាខ្ញុំក៏សម្រេចចិត្តឡើងមកភ្នំពេញបងហើយទៅធ្វើការប្រឹក្សាពីដុកទ័រចាគាត់និយាយមកគឺធ្វើឲ្យយើងជឿជាក់ចាមានទំនុកចិត្តចាមានទំនុកចិត្តចាឡើងពីបាត់ដំបងមកភ្នំពេញតែម្ជើងនឹងធ្វើតែម្ដងឬក៏ត្រូវមកពីម្ជើងភាសាសិនយកទៅគិតសិនអីផែជា2 3ជើងដែរបងអាយ៉ាគឺសមដែរណាចាហើយពីមួយជើងទៅមួយជើងយើងបានទទួលព័ត៌មានពីគាត់ទៅយើងហាក់បីដូចជាមានអារម្មណ៍ថាកក់ក្ដៅទុកចិត្តខ្លាំងតែម្ដងចាអាចរំលឹកបានអត់ទេថាអំឡុងពេលដែលយើងធ្វើរហូតដល់ឥឡូវនោះរយៈពេលប្រហែលហើយច្រឡោះគឺមួយឆ្នាំហើយបងមួយឆ្នាំហើយចាហើយបទពិសោធន៍ដែលយើងធ្លាប់អំឡុងពេលដែលយើងកំពុងចាក់ filler ថាតើមានការឈឺចាប់អត់ពេលដែលចាក់ហ្នឹងគឺអត់មានការឈឺចាប់អីផងដល់ពេលគ្រាន់តែបើកភ្នែកមកឆ្លងកញ្ចក់គឺស្អាតតែម្ដងលឿនដូចគេជប់ណាចាចាពេលដែលយើងធ្វើឲ្យភ្លាមភ្លាមយើងពេញចិត្តទម្រង់នឹងតែម្ដងឬក៏មានការហៅមានការអីសិនអត់មានហៅអត់មានអីទេបងគឺស្អាតតែម្ដងអូចាចាលឿនមែនតើស្អាតបែបធម្មជាតិមើលទៅអ្នកដែលអត់ទាន់អត់ដែលឃើញយើងពីមុនណាដឹងថាយើងធ្លាប់ចាក់ច្រមុះហេចាកាលហ្នឹងច្រមុះកាក់ក្ដាទៀបខ្លាំងហ៎ចាអត់មានខ្ទង់ហ្មងអត់មានតែម្ដងអូស្អាតមែនតើបងមើលរៀងច្រមុះកក្កដាទៅស្អាតចាចាតាមពិតទៅកក្កដាបានបំពេញ filler នឹងរយៈពេល1ឆ្នាំហើយណ៎ចាបងចាហើយអំឡុងពេលដែល1ឆ្នាំហ្នឹងថាតើមានអាការៈណាមួយដែលយើងមានការព្រួយបារម្ភព្រោះថាតាមធម្មតាពេលដែលយើងចាក់ហើយថាអូពេលយើងដាស់សាយឬយើងអត់ស្រួលខ្លួននឹងឈឺយើងតែងតែភ័យយើងដែលធ្លាប់មានអាការៈហ្នឹងអត់ដូចជាអត់មានទេបងអឺនិយាយទៅតាំងពីចាក់មកគឺអត់មានបញ្ហាអីធ្វើយើងព្រួយបារម្ភហងហងចាប្រសើរមែនតើអញ្ចឹងបានន័យថាយើងជួបជ័យហើយជាមួយនឹងការធ្វើហ្នឹងចាហើយពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រនៃការថែទាំថាតើអំឡុងពេលដែលយើងចាប់ផ្ដើមធ្វើឲ្យព្រៀមនៅម្ដងឥឡូវថាតើមានវិធីសាស្ត្រអីដែលយើងថែទាំខ្លួនយើងគឺថាពេលខ្លះអតិថិជនឬក៏បងប្អូនមួយចំនួនគាត់ថាចាក់ filler អាចនឹងធ្វើឲ្យក្រហមក្ដៅចំពោះគាត់ឬក៏អាចធ្វើឲ្យហៀធ្វើអីនេះជាការយល់ឃើញរបស់ពួកគាត់ហ្នឹងណាចាអញ្ចឹងអូនមានអីចង់ចែករំលែកពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ដែលយើងធ្លាប់ឆ្លងកាត់អត់អត់ដែរមានទេបងខ្ញុំមិនដឹងថាអ្នកដែលមានពាក្យចាមរាមហ្នឹងគាត់ទៅធ្វើនៅកន្លែងណាណាបងប៉ុន្តែសម្រាប់បទពិសោធន៍ខ្ញុំជាមួយនឹង Makeable គឺអត់ដែរមានបញ្ហាអីផងបងបដាសាយគឺបដាសាយធម្មតាចាតាមអាកាសធាតុប្រែប្រួលអីចឹងទៅចាអញ្ចឹងជារួមច្រមុះកាក់កដាគឺស្អាតអត់មានស្នាមក្រហមស្នាមអីទេណាពិសេសមែនតើចាអញ្ចឹងបានន័យថាការកែតិចតួចចាបំពេញតិចតួចរបស់កាក់កដាហ្នឹងគឺធ្វើឲ្យទៅមុខបុកឲ្យយើងស្អាតអញ្ចឹងសម្រាប់ទឹកចិត្តរបស់កាក់កដាហ្មងថាតាសំស្របហើយនៅឬក៏ចង់បានអីបន្ថែមទៀតសម្រាប់នារីគ្រប់រូបច្រើនដល់ចង់ស្អាតលឹះអញ្ចឹងណាបងណាសម្រាប់ខ្ញុំប៉ុននេះគឺដូចជាគ្រប់គ្រាន់ចាចាអញ្ចឹងមានអីចង់ផ្ដាំផ្ញើទៅកាន់យុវវ័យរបស់យើងដែលគាត់កើតមកខ្វះខាតតិចតួចបន្តដល់ថាត្រូវធ្វើម៉េចចាខ្ញុំសូមផ្ដាំផ្ញើទៅដល់បងប្អូនទាំងអស់គ្នាដែលកើតមកមានទម្រង់មុខឬជាមុខមិនស្អាតសូមអញ្ជើញមក clinic Makeable
គឺមិនធ្វើឲ្យយើងខកបំណងទេចាដូចជាកាក់កដាពេលហ្នឹងអញ្ចឹងចាពីមុនមកធ្លាប់តែតូចចិត្តហេតុអីបានចំមុះគេស្អាតស្អាតមែនចាជាពិសេសអ្នកដែលចំមុះស្រួចពាក់វ៉ែនតាស្អាតមានចាប់អារម្មណ៍អញ្ចឹងអត់ចាបងចាដល់តែពេលយើងចំមុះរៀងពិតទៅពាក់វ៉ែនតាអត់ស្អាតទេចាដល់ពេលឥឡូវយើងអាចដូរ style របស់យើងបានអញ្ចឹងទៅចាអរគុណច្រើនកាក់កដាណាស់ដែលបានចំណាយពេលវេលាចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយក៏សង្ឃឹមថាកាក់កដានៅតែជាអតិថិជនដែលទទួលយកនូវសេវាកម្មជាច្រើននៅក្នុង clinic កែសម្ផស្ស Makeup ផងដែរណាអូនណាចាជូនពរសុខភាពល្អអូនអរគុណទៅដល់ទស្សនិកជនដូចគ្នានៅក្នុងវគ្គក្រោយយើងខ្ញុំនឹងមានការផ្ដល់វត្តមានចូលរួមពីសំណាក់វាគ្មិនរបស់យើងរួមថាតើគាត់ជាអ្នកណាហើយគាត់ត្រៀមយកនៅប្រតិបត្តិអ្វីដើម្បីចែករំលែកជូនទៅដល់លោកអ្នកជួបគ្នានៅវគ្គក្រោយជាបន្តមេកាបែលស្រស់ស្អាតដោយភាពជឿជាក់ Gen X Skin ជាផលិតផលបំបត្តិស្នាមជ្រួញលើកបន្តឹងស្បែកមុខឲ្យមានរាងអាសរ V ជួយថែរក្សាស្បែកឲ្យនៅក្មេងវ័យ Perfection ជាឈុតព្យាបាលបំបត្តិជាំអាចរុយនិងធ្វើឲ្យពណ៌សម្បុរស្បែកដែលខ្មៅស្រអាប់ប្រែជាសម៉ាត់រលោង BioPure អស់កង្វល់ជាមួយបញ្ហាស្បែកមុខព្រេងរុំញើសរីកធំស្បែកមុខងាយប្រែលឿងស្រអាប់ Clinic កែសម្ផស្ស Megabel មានសេវាកម្មព្យាបាលមុខនឹងដងខ្លួនដោយផលិតផលមកពីបារាំងព្យាបាលដោយម៉ាស៊ីនឡាស៊ែរដូចជាបំបត្តិមុខក្រហមបំបត្តិជាំបំបត្តិអាចរុយបំបត្តិប្រហោងខ្មោតបំបត្តិសង្វារសម្រករាងនិងធ្វើឲ្យស្បែកស្រឡូនស្អាតមានចាក់មូថកបំបត្តិជ្រួញចាក់ Steam Cell ឲ្យមុខសនិងបំបត្តិជាំបញ្ចូលវីតាមីនឲ្យស្បែកខ្លួនសនិងក្មេងជាងវ័យសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ010 315000សូមសុខគំជាបន្តមកកាន់កម្មវិធី The Real Beauty Show កម្មវិធីរបស់យើងនាំមកជួបលោកអ្នកប្រាជ្ញមុខដោយ Clinic កែសម្ផស្ស Makeup Clinic កែសម្ផស្ស Makeup គឺជា clinic មួយដែលផ្ដល់នូវទំនុកចិត្តយ៉ាងក្រៃលែងជូនដល់អតិថិជនគ្រប់ទីជិតទីឆ្ងាយទូទាំងប្រទេសកម្ពុជាដែលយើងមានសេវាកម្មជាច្រើនក្នុងការថែរក្សាសម្ផស្សជូនដល់អតិថិជនទាំងអស់ប្រសិនបើលោកអ្នកចាប់អារម្មណ៍អាចអញ្ជើញមក Clinic កែសម្ផស្ស Makeup ដោយផ្ទាល់បានទីតាំងអគារស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមចម្ងាយ100ម៉ែត្រពីគុណស្វីនអាកាស7មករាវត្តមានសន្យាការពិវៈមុននៅក្នុងពេលនេះនេះខ្ញុំនឹងនាំអារម្មណ៍របស់លោកអ្នកជួបជាមួយនឹងអ្នកឯកទេសរបស់យើងមួយរូបនៅក្នុង clinic កែសម្ផស្ស Makeup ថាតើគាត់នឹងត្រៀមខ្លួនបែបណាដែរលើកយកប្រធានបទណាមួយដើម្បីជួបជុំតារាលោកអ្នកសូមជួបជាមួយគាត់ដូចតទៅចាជំរាបសួរលោកគ្រូចារីករាយដែលបានជួបលោកគ្រូនៅក្នុងសប្តាហ៍នេះសប្បាយចិត្តដូចគ្នាដែលបានជួបបងចាអរគុណច្រើនឥឡូវជាដំបូងចង់ឲ្យលោកគ្រូធ្វើការណែនាំខ្លួនជាមុនសិនជូនទៅកាន់អតិថិជនរបស់យើងចាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទពិសាលជាប្រធានផ្នែកវេជ្ជសាស្ត្រអេស្ទេទិកនៃគ្លីនិកកែសម្ផស្ស Makeup ហើយថ្ងៃនេះខ្ញុំបាទមានកិត្តិយសដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធី The Real Beauty Show នៅក្នុងការបង្ហាញលោកអ្នកអំពីបញ្ហាសម្រស់និងការព្យាបាលផងដែរចាអញ្ចឹងបានន័យថាសប្តាហ៍នេះប្រិយមិត្តទូរទស្សនិកជនក៏ដូចជាបងប្អូនកំពុងទស្សនាការ Live របស់យើងកំពុងតែជក់ចិត្តដិតអារម្មណ៍ហើយថាតើវត្តមានរបស់លោកគ្រូពិសាលនឹងលើកយកប្រធានបទណាមួយដើម្បីជម្រាបជូនគាត់ចាបាទដោយដែលអ្នកទាំងអស់គ្នាបានទស្សនាកាលវគ្គមុនអញ្ចឹងយើងបានជួបជាមួយនឹងអតិថិជនមួយរូបដែលគាត់បានទទួលសេវាកម្មចាក់ filler ដើម្បីបំពេញខ្ទង់ច្រមុះរបស់គាត់ហើយដោយបងបានជួបគាត់មិញហ្នឹងអញ្ចឹងគាត់មានអារម្មណ៍សប្បាយជាមួយនឹងលទ្ធផលដែលទទួលបានបន្ទាប់ពីយើងចាក់ជូនគាត់ហើយរយៈពេល1ឆ្នាំហើយដែលគាត់បានទទួលសេវាកម្ម filler ពី clinic កែសម្ផស្ស Makeup ហើយយើងឃើញថាសម្រស់ដងច្រមុះរបស់គាត់នៅតែស្អាតចានៅតែរក្សាទ្រង់ទ្រាយដើមដែរចាអញ្ចឹងនៅក្នុងពេលនេះចង់ឲ្យលោកគ្រូធ្វើការបញ្ជាក់ជូនទៅកាន់បងប្អូនដែលកំពុងទស្សនាការ live របស់យើងហើយគាត់ចាប់អារម្មណ៍ជាមួយនឹងសេវាកម្មទាំងអស់នៅក្នុង clinic កែសម្ផស្ស Makeup ថាតើ filler គឺជាអ្វីដែរលោកគ្រូអូខេfiller គឺជាសារធាតុម្យ៉ាងដែលវាផ្សំឡើងពី hyaluronic acid ដែលសារធាតុហ្នឹងវាមានតួនាទីសំខាន់នៅក្នុងការផ្ដល់សំណើមដល់ស្បែករបស់យើងជាទូទៅណាប៉ុន្តែនៅក្នុងវិស័យវេជ្ជសាស្ត្រយើងប្រើប្រាស់ filler ដែលក្រោមទម្រង់ជា gel ហ្នឹងយកទៅចាក់បំពេញនៅកន្លែងណាដែលមានស្នាមផតស្នាមជ្រៀវជ្រួញឬមួយក៏កែទម្រង់ដោយមិនចាំបាច់វះកាត់ហើយគ្មានការឈឺចាប់នៅពេលដែលយើងប្រើប្រាស់ filler តើតាអាចផ្ដល់ផលប៉ះពាល់អីខ្លះដែរទេតើតើជួយនឹងសុខភាពរបស់យើងអូខេសំណួរហ្នឹងគឺជាសំណួរដែលបងប្អូនអតិថិជនតែងតែសួរពីបាទនៅពេលដែលគាត់អញ្ជើញមកពីគ្រូរយោបល់មុនពេលដែលគាត់ទទួលសេវាកម្មចាក់ filler ហ្នឹងគាត់តែងតែសួរថាតើ filler ហ្នឹងមានផលប៉ះពាល់ដល់សុខភាពគាត់តើឬអត់ចា៎អញ្ចឹងដូចខ្ញុំជម្រាបជូនអញ្ចឹងគឺថា filler គឺវាផ្សំឡើងពីសារធាតុម្យ៉ាងហ្នឹងដែលមានតួនាទីសំខាន់នៅក្នុងការផ្ដល់សំណើមដល់សុខភាពស្បែករបស់យើងចា៎ហើយ filler ដែលយើងយកមកប្រើប្រាស់នៅក្នុងគ្លីនិកកែសម្ផស្ស Makeup គឺជាប្រភេទ filler មួយដែលពិភពលោកគេទទួលស្គាល់ហើយអាចធានាបាននៅសុវត្ថិភាព
100% ជូនអតិថិជនរយៈពេលប្រហែលប៉ុន្មានដែរដែលយើងពេលដែលយើងចាក់បំពេញ filler ហើយនៅតែរក្សាទ្រង់ទ្រីដើមជាទូទៅ filler វាមានទៅតាមប្រភេទរបស់ filler filler អាចមានប្រសិទ្ធភាពនៅចន្លោះរយៈពេល1ឆ្នាំទៅ2ឆ្នាំឬក៏2ឆ្នាំទៅ3ឆ្នាំចំណែកនៅក្នុងគ្លីនិកការសម្ផស Megabell យើងប្រើប្រាស់ filler ដែលមានប្រសិទ្ធភាពអាចរហូតទៅដល់2ឆ្នាំទៅ3ឆ្នាំទៅតាមការថែទាំរបស់អតិថិជនអូចា៎អញ្ចឹងពេលដែលលោកគ្រូមានប្រសាសន៍ថាអាស្រ័យទៅលើការថែទាំរបស់អតិថិជនដែរយើងប្រកាសជាចង់ដឹងជាពិសេសអតិថិជនរបស់យើងចា៎ក៏ដឹងថាខ្ញុំដឹងថាថែទាំប៉ុន្តែថែទាំរបៀបម៉េចទៅជាទូទៅនៅពេលដែលបន្ទាប់ពីអតិថិជនក៏ទទួលសេវាកម្មចាក់ filler បំពេញកន្លែងដែលផតកន្លែងដែលមានស្នាមជ្រៀវជ្រួញឬមួយក៏គាត់ចង់កែតម្រង់កន្លែងណាឲ្យវាខ្ពស់ជាងមុនអញ្ចឹងទាមទារឲ្យមានការថែទាំដែរបើសិនជាអតិថិជនអាសាទៅ steam ឬក៏ sauna ច្រើនឬមួយក៏ប្រឈមមុខជាមួយនឹងកម្ដៅថ្ងៃខ្លាំងឬមួយក៏អាកាសធាតុត្រជាក់ខ្លាំងអញ្ចឹងធ្វើឲ្យ filler ហ្នឹងឆាប់អស់ប្រសិទ្ធភាពរបស់វាវាអាចមានប្រសិទ្ធភាពបានត្រឹម1ឆ្នាំទៅ2ឆ្នាំអីអញ្ចឹងទៅអូប៉ុន្តែផ្ទុយទៅវិញបើសិនជាអតិថិជនគាត់ថែទាំបានល្អមានន័យថាគាត់មិនទទួលការធ្វើ sauna steam អីច្រើនទេគាត់មិនទទួលទានសូរ៉ាច្រើនទេគាត់មិនទទួលទានសារធាតុ alcohol ច្រើនទេអញ្ចឹង filler របស់គាត់អាចមានប្រសិទ្ធភាពរហូតទៅដល់3ឆ្នាំក៏ថាបានដែរអូចាអញ្ចឹងអាស្រ័យទៅលើការអនុវត្តប្រចាំថ្ងៃរបស់អតិថិជនដែរចាអាស្រ័យទៅតាមការថែទាំទៅតាមការរស់នៅរបស់អតិថិជនដែរចាការថែទាំដែលអត់ល្អល្អនឹងយើងតិចតែសាទៅ steam សាទៅ sauna យើងអាចបាត់បង់ប្រសិទ្ធភាពអញ្ចឹងបានន័យថា filler ហ្នឹងក៏អាចបញ្ចេញតាមរយៈការបញ្ចេញញើសរបស់យើងដែរអឺជាការពិត filler គឺនៅពេលដែលយើងអាសាទៅ steam ឬក៏ sauna ច្រើនហ្នឹងគឺ filler ត្រូវបានបញ្ចេញមកក្រៅខ្លួនយើងហ្នឹងតាមរយៈញើសអូជាទូទៅមិនមែនថាវាបញ្ចេញមកក្រៅតាមរយៈតែញើសមកមុខទេវាអាចបញ្ចេញមកក្រៅតាមរយៈការបន្ទោបង់តាមរយៈទឹកមោតាមរយៈការបន្ទោបង់ការបាត់ជើងតូចអីជាដើមនឹងឯងបានជាប្រសិទ្ធភាពរបស់ filler វាមិនអាចបានជារៀងរហូតដោយសារតែវាត្រូវតែបញ្ចេញមកក្រៅខ្លួនយើងខ្លួនយើងតែឯងក្នុងរយៈពេលកំណត់ណាមួយរបស់ filler នឹងឯងបានជាខ្ញុំតែងតែនាំណែនាំដល់អតិថិជនថាសេវាកម្មចាក់ filler នឹងគឺវាសុវត្ថិភាពដោយសារតែវាអត់ស្ថិតនៅក្នុងខ្លួនយើងនឹងរយៈពេលមួយជីវិតនោះទេចា៎អញ្ចឹងវាពិតជាមានសុវត្ថិភាពគ្រប់គ្រាន់ដែលធ្វើឲ្យអតិថិជនក៏ស្អាតហើយគាត់មានសុខភាពល្អទៀតចាអញ្ចឹងគ្រប់ហេតុផលទាំងអស់ដែលលោកគ្រូបានលើកឡើងដូចជាអត់មានអីការព្រួយបារម្ភទេអញ្ចឹងនៅឡើយតែអតិថិជនរបស់យើងក៏ចង់ដឹងថាតើ filler នឹងអាចចាក់បំពេញត្រង់កន្លែងណាខ្លះដែរអូខេជាទូទៅ filler យើងអាចចាក់បំពេញនៅកន្លែងដែលផតឬមួយកន្លែងដែលជ្រួញខ្លាំងឬមួយក៏គាត់មានបំណងចង់កែតម្រង់មុខរបស់គាត់ដោយមិនចាំបាច់ធ្វើការវះកាត់អញ្ចឹងយើងអាចចាក់ filler បំពេញនៅស្នាមជ្រួញខ្លាំងឬក៏ស្នាមផតនៅលើថ្ងាស់របស់យើងនៅតំបន់សៀកកាកតុយភ្នែកនេះឯងនៅលើតំបន់ឆ្អឹងធៀមរបស់យើងចាបងតែងតែឃើញភិកច្រើនអ្នកដែលមានអាយុច្រើនគាត់តែងតែមានចង្អោនៅចន្លោះរវាងចំមុខរបស់គាត់ជាមួយមាត់ហ្នឹងគឺជ្រៅជ្រៅអញ្ចឹងយើងអាចបំពេញដោយ filler នៅពេលដែលគាត់បំពេញហើយគាត់មានអារម្មណ៍ថាគាត់ក្មេងជាងវ័យអីចឹងទៅហើយយើងអាចប្រើប្រាស់ filler នៅក្នុងការលើកខ្ទង់ចំមុខរបស់យើងឲ្យខ្ពស់ចាហើយយើងអាចធ្វើឲ្យចការរបស់យើងនឹងវាស្រួលជាងមុនដែលធ្វើឲ្យទម្រង់មុខរបស់យើងនឹងបែប V អញ្ចឹងទម្រង់មុខ V នឹងហើយគឺជាទម្រង់មុខមួយដែលគឺថាពេញនិយមបំផុតសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងនាពេលបច្ចុប្បន្ននឹងឯងមើលទៅបែបស៊ិចស៊ីហើយថតទៅស៊ីកាមេរ៉ានឹងឯងចាអរគុណដល់លោកគ្រូច្រើនមែនតើព្រោះថាពាក្យពេចន៍ទាំងអស់ហាក់បីដូចជាស្រាយចងល់ពីអតិថិជនរបស់យើងអញ្ចឹងចង់ឲ្យលោកគ្រូធ្វើការផ្ដាំផ្ញើនិងណែនាំខ្លះទៅកាន់អតិថិជនមួយចំនួនដែលគាត់កំពុងតែមានការព្រួយបារម្ភជាមួយនឹងពាក្យចចាមរ៉ានថាចាក់ filler ទៅអត់ល្អទេប៉ះពាល់ដល់ផ្ទៃមុខរបស់យើងស្អាតបានរយៈពេលខ្លីក្រោយមកទៀតគឺជួបបញ្ហាតែម្ដងចង់បញ្ជាក់ជូនបងប្អូនអតិថិជនក៏ដូចជាប្រជាពលរដ្ឋខ្មែរជាទូទៅដែលគាត់តែងតែមានក្តីបារម្ភសម្រាប់ការចាក់ filler នឹងឯងយើងដឹងកាលពីជំនាន់មុន filler ដែលចាក់ហ្នឹងក្រោមទម្រង់ជាស៊ីលីកូនឬមួយក៏ខ្លាញ់ត្រីដែលមានផលប៉ះពាល់ដល់សុខភាពខ្លួនគាត់ផ្ទាល់តែម្ដងអញ្ចឹងវាអាស្រ័យទៅតាមទំនួលខុសត្រូវរបស់ clinic ឬក៏ស្ថាប័នដែលយក filler ហ្នឹងមកប្រើប្រាស់ទៅលើអតិថិជនហ្នឹងណាអញ្ចឹងសម្រាប់ clinic កែសម្ផស្ស Megabell យើងបាននាំចូល fillerដែលទទួលស្គាល់ដោយពិភពលោកហើយមានដើមកំណើតនៅប្រទេសបារាំងចា៎អញ្ចឹងបងដឹងហើយកាលណាផលិតផលដែលយើងនាំចេញនាំចូលមកពីប្រទេសបារាំងសុទ្ធតែមានគុណភាពហើយធានាបាននៅសុខសុវត្ថិភាពខ្ពស់ចា៎អញ្ចឹងឲ្យចង់ឲ្យគាត់កុំឲ្យមានក្តីបារម្ភឬមួយក៏
មានការភ័យខ្លាចនៅពេលដែលគាត់ទទួលសេវាកម្ម filler ចាក់បំពេញទៅដល់កន្លែងណាមួយដែលផតឬមួយក៏ក្នុងការកែតម្រង់ច្រមុះហ្នឹងគាត់អាចអញ្ជើញមកពិភាក្សាជាមួយនឹងអ្នកឯកទេសរបស់យើងមកចា៎គាត់នឹងទទួលបានចម្លើយហើយនឹងគាត់អស់មន្ទិលសង្ស័យទៀតហើយហើយគាត់ទៅវិញដោយសុខចិត្តគាត់អាចទទួលយកសេវាកម្មរបស់យើងប្រកបដោយភាពស្អាតស្អាតហើយគឺសុខភាពល្អហើយគាត់ពេញចិត្តគាត់មានមោទនភាពនៅពេលដែលគាត់ដើរទៅខាងក្រៅទៅគេតែងតែសរសើរថាគាត់ស្អាតអីចឹងចាជាការពិតព្រោះថាសម្ផស្សរបស់មនុស្សគ្រប់រូបគឺពាក់ព័ន្ធជាមួយនឹងទំនុកទុកចិត្តដែរបើសិនជាសម្ផស្សរបស់យើងស្អាតយើងតែងតែជឿជាក់លើខ្លួនឯងជាមួយនឹងការងារធ្វើអ្វីក៏ដោយហើយជាមួយនឹងការប្រស្រ័យតាក់ទងជាមួយនឹងមនុស្សជុំវិញខ្លួនរបស់យើងផងដែរចឹងនៅក្នុងសប្តាហ៍នេះអរគុណដល់លោកគ្រូចាដែលបានចំណាយពេលវេលាដ៏មមាញឹកចូលរួមជាមួយនឹងកម្មវិធីរបស់យើងជាពិសេសបានលើកយកប្រធានបទដែលបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងតែងតែមានបញ្ហាជាមួយទម្រង់មុខអត់ស្អាតឬក៏ចង់បានចំណោះស្រួយបញ្ហាផ្សេងៗដែលលោកគ្រូបានជម្រាបជូនចឹងអស់បញ្ហាហើយអាចអញ្ជើញមកគ្លីនិកកែសម្ផស្សមេកាបែលបានក៏មានអារម្មណ៍ថាពេលដែលយើងអញ្ជើញមកយើងត្រូវតែទទួលយកសេវាកម្មភ្លាមៗណាពីព្រោះថាយើងមានអ្នកឯកទេសជំនាញរបស់យើងប្រឹក្សាយោបល់សិនហើយយកទៅពិគ្រោះគ្នាសិនទៅចា៎ពេលដែលបងប្អូនគិតថាអូការពិគ្រោះរបស់អ្នកឯកទេសរបស់យើងដូចជាសមហេតុសមផលមានតាក់តាំងត្រឹមត្រូវអញ្ចឹងថ្ងៃក្រោយត្រឡប់មកវិញទើបទទួលសេវាកម្មហ្នឹងក៏ថាបានដែរចា៎អរគុណទៅដល់បងប្អូនដែលបានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ហើយយើងសង្ឃឹមថាសប្តាហ៍ក្រោយលោកនាងនៅតែត្រង់ចាំតាមដានទស្សនាការ live ជាពិសេសនេះជាបន្តទៀតនៅពេលនេះវត្តមានរបស់អ្នកខ្ញុំព្រមទាំងលោកវិចិត្របណ្ឌិតពិសាលសូមអរគុណសូមគោរពលាបានទេសុំអ្វីមេឃមេរៀងរេឆ្លាំងឆ្លៀតចង់ថែសម្រោសម្ផស្សធម្មជាតិបងមិនចង់ហ៊ានទៀតទេប្រលឹងកន្លែងមានស្នេហ៍ទៅថែសម្ផស្សស្គាល់ចិត្តខ្លាមអស់តែមនុស្សទីនឹងគឺមេកាពេលដែលអនរំពឹងល្បីណាស់ប្រលឹងនឹងភាពជាជាងហេតុអ្វីល្បីល្បាញលើកន្លែងគេបច្ច័យគិតជាទេទាំងសំភារៈណាត់ពីភពលោកចៃជោគរុងម៉ាំងបានមកបំពេញដាក់មេកាបែលរាំងសាសម្រងសម្ផងធម្មជាតិបំបត្តិក្រើមមកគ្រិតស្នាមជាប់ដូចអែលសម្រងម៉ែចៃបង្អែដូចដែរបំណែពន្លត់កែឆ្នៃភាពហួងសម័យពេញសាយមនុស្សខ្លួនសំរងធម្មជាតិមកដងតាដូនហើយភាពស្រលូនដងខ្លួនជើងដៃរំលឹកតលបុតខែមរានៅសញ្ញាពេជ្រដែលបានសម្រេចបច្ចេកទេសខ្ពស់ជាតិសាំងប្រទេសអាស៊ានមាន10ស្ញោជាតិប្រសពរំលឹកគេឈ្មោះ
กาเบลละใบสนาได้กันยุ่งนั่งเพียบอังกรุงปอมนกไกรกรอที่นี้จายต้นบ้านคนเพียบปันมันชนะยปรดันอากรองจีโอสมพงธรรมชินคือจีบัตโทเมกาเบลสะอาดสะอาดด้วยผิวเชื่อเจเจนเอ็กซ์สกินเชื้อผลิตภัณฑ์บำบัดสนามชรวนเลิกบันตังสบายมกอ่อยเมียนเรียงอาซอวีช่วยไทยรักษาสบายอ่อยเนื้อไม่ไหวเพอร์เฟคชั่นเชื้อชดเชื้อบาดบำบัดชวมอาจรุยหนึ่งทั่วอ่อยปอสมบัติสบายได้ขมายสระอับปลายเชื้อซ้อมัดอรลงไบโอพิวออกกองวอลจมวยปัญหาสบายมกเปล่งรุ่นเยื่อริทมสบายมกงี้ปลายเลืองสระอับคลินิกกายสัมผัสเมกาเบลมีเซวากรรมเชื้อบาดมกหนึ่งดองขลุ่นลอยผลิตภัณฑ์มกปีบารังเชื้อบาดบานมาสินลาเซียโดเจียบำบัดมกกระหอมบำบัดจ้อมบำบัดอายรุยบำบัดประหองขมูลบำบัดสังวาสำรอเรียงหนึ่งทั่วอ้อยสบายสโลนสะอาดมีนจักมูทอกบำบัดจุ่ยจักสตีมเซลอ้อยมกซ้อหนึ่งบำบัดจ้อมบรรจุวิตามินอ้อยสบายขลุ่นซ้อหนึ่งขมิ้นชิงไว้สำหรับปอดอเมริกันไทม์สมตุ้มแม่ตุ้มน้องตู้รสามเลยโซนดับสามมวยปรำปอน